ប <try> ្រិមិត្តជាទីមេត្រីវាសនាមើលមិនឃើញមូលីកាត្រូវខាត់ខ្លួនស្រាប់តែស្រីពីនពលពាកបៃនេះកាលពីរសៀលថ្ងៃទី14ខែធ្នូឆ្នាំ2022នេះអ្នកប្រើប្រាស់បណ្ដាញសង្គមមានការភញប្អើជាខ្លាំងក្រោយទទួលបានដំណឹងថាមេតុងទីនអនឡាញដល់លើបីមួយរូបគឺអ្នកនាងមូលីកាត្រូវបានកំពុងកងរែកអាវុធហັດរែកធនីភ្នំពេញចោះខាត់ខ្លួនបែកពាន់ករណីមិនបំពេញកតាបក័យចម្ពោះឧបករណ៍ដែលអាចជួញដូរបាន ឬសាយស្អុយមន្ត្រីអាវុធហັດបានបញ្ជាក់ថាការចាប់ខ្លួននេះធ្វើឡើងតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកជ្រឹងខ្មៅប្រិយរាជអញ្ញានៃអាយកាអមសាឡាដំបូករាជធានីភ្នំពេញលេខ563អយកចុះថ្ងៃទី12ខែធ្នូឆ្នាំ2022មន្ត្រីបានខតខ្លួនគេសង្កេតឃើញថាមូលីកាបានបង្ខំលក់ផលិតផលរបស់ខ្លួនជាធម្មតាហើយអ្នកនាងឧសាបង្ខំរូបថតជាមួយកូនស្រីមើលទៅពិតជាកំសត់ខ្លាំងណាស់ តែរលកបង្ហោះនេះមិនទទួលបានការអាណិតច្រើននោះទេដោយសារតែកន្លងមកធ្លាប់សើចចំអកគេនិងហាយសូខ្លាំងណាស់ងាក់មកតារាកំ pl ែងកញ្ញាពីយ៉ាពីនហៅសរិពីនដែលធ្លាប់មានរឿងជាមួយនិងមូលីកាក៏ក្រោកបណ្ដាញសង្គមព្រោះតែលុយឯនោះវិញមិនជន់ថែមចម្ពោះអ្នកនាងមូលីកានោះទេដោយនាងមានតែសង្ឃឹមថាបញ្ហានឹងធូរស្រាលជាងនេះ ជាស្ដែងពេលដឹងថាមូលីកាត្រូវគាត់ខ្លួនស្រីពីនបានព োল ពាកថាសូមនីយចេញពីបេះដូងទោះជាធ្លាប់បំផ្លាញមុខមាត់ខ្ញុំយ៉ាងណាក៏ខ្ញុំប៉ិតជាមិនចង់ឃើញគាត់បែបនេះឡើយកូនគាត់នៅក្មេងសង្ឃឹមអវ័យអវ័យនឹងបានធូរស្បៃទៅចោះហឹមលក់ទៅបងសងគេបងអើយម្នាក់បន្តិចម្នាក់បន្តិចក៏គេត្រជាក់ចិត្តដែរលោកប្ដីគាត់អើយកុំសុកចិត្តឲ្យគាត់ទៅដល់ទីនោះអី វិសន das des ានឹងជីវិតមនុស្សមើលมันឃើញថ្ងៃស្អែកពិតមែនចានេះគឺជាសារមួយរបស់ស្រីពីនបន្ទាប់ពីមូលីកាត្រូវបានសមាជិកខត់ខ្លួនយើងដឹងហើយថាមួយរយៈមុននោះមូលីកាបានផុសទៀលុយស្រីពីនឲ្យខ្មាស់គេពេញម្ដងសង្គមតែម្ដងហើយស្រីពីនក៏ពោលពាក្យដែរថាវិសនាក៏មើលมันឃើញដែរគាត់ក៏មិនចង់ឲ្យមូលីកាជាប់ខ្លួនបែបនេះអាណិតកូនរបស់មូលីកាដែលនៅតូច ហ <Gãi> ើយសង្ឃ <together> so ឹមថាអ្វីៗនឹងល្អប្រសើរឡើងវិញចាអរគុណច្រើនព្រៃមកទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា